ឯណាទេយុន្ទេធម៌សម្រាប់ជាតិខ្មែរ ពុងឃ្លាតកូនកូនឃ្លាតម៉ែកំសត់ម្លេះទេ យើងចង់សុខគេមិនចង់ឲ្យសុខយើងទេ ហេតុវិញអ្នកឃ្លានសង្គ្រាមបំពេញសង្គេ ប្រទេសជាតិពឹងលឺរៀងធម្មតា ឯចំណែកគ្រួសារពឹងលឺកូនចៅហើយ ពេលនេះដល់ពេលហើយដែលពួកយើងត្រូវតបស្នងសងជាតិ មានតែយើងខ្លួនឯងទេ ត្រូវតែខ្លាំងគ្រប់ពេលរួមរួមគ្នា យើងថែកម្ពុជាគឺមានតែយើងជួយខ្លួនឯងទេ កូនលាហើយម៉ែកូនខ្ញុំឆ្ពោះទៅជួដងភ្នំថែជាតិខ្មែរ បើសិនមានឱកាសវិលវិញនៅក្បែរថែម៉ែដល់ចាស់ សន្តិភាពយើងចង់បានមិនមែនសង្គ្រាម តែស៊ូស្លាប់បើសិនគេមកហ៊ានឈ្លានពាន យើងបូជាដួងប្រលឹងសាច់ហើនឹងឈាម ស្លាប់ជាខ្មោចដែលមាននាមវីរៈកងត មានតែយើងខ្លួនឯងទេ ត្រូវតែខ្លាំងគ្រប់ពេលរួមរួមគ្នា យើងថែកម្ពុជាគឺមានតែយើងជួយខ្លួនឯងទេ កូនលាហើយម៉ែកូនខ្ញុំឆ្ពោះទៅជួដងភ្នំថែជាតិខ្មែរ បើសិនមានឱកាសវិលវិញនៅក្បែរថែម៉ែដល់ចាស់ មានតែយើងខ្លួនឯងទេ ត្រូវតែខ្លាំងគ្រប់ពេលរួមរួមគ្នា យើងថែកម្ពុជាគឺមានតែយើងជួយខ្លួនឯងទេ កូនលាហើយម៉ែកូនខ្ញុំឆ្ពោះទៅជួដងភ្នំថែជាតិខ្មែរ បើសិនមានឱកាសវិលវិញនៅក្បែរថែម៉ែដល់ចាស់ ឯណាទៅទៅធកម្ពុជាត្រូវការសន្តិភាព